រភេទទី4ទី5ទី6គឺមានអត្តតធវៈ3ឋានៈបាទតំពេថាឋានៈកន្លែងនេះគឺមុឌុងណាបងគេនិយាយយកមុឌុងតែម្ដងដើម្បីឲ្យយើងស្រួលគឺប្រនៅក្នុងចិត្ត1យើងរាប់1ឲ្យដល់ត្រង់ទី2លោកអាចមួយឋានៈលោកប្រើពាក្យឋានៈចឹងគឺថាដែលយើងសិក្សានៅក្នុងមហន្តារមនេះយើងចែកដំបូងយើងចែកជា2ទៅចែក1គឺមានអតីតរវាង2ឋានៈបាទ2ដល់ត្រង់ប្រភេទទី2គឺមានអតីតរវាង3ឋានៈបាទ3ដងការត្រឡប់បាន3ដងហើយទៅប្រកបដល់ប្រសាទរូបបាទទៅរូបារម្មណ៍ប្រកបដល់ប្រសាទរូបអញ្ចឹងនៅក្នុងនេះយើងឃើញថាក្នុងប្រភេទទី1ដែលមានអតីតរវាង2ឋានៈហើយទៅបានបាក់ទុកបាននោះរឹងយើងបានចាយមកវិញហើយហើយនៅក្នុងប្រភេទទី2ដែលមាន3ឋានៈទៅបាក់ទុកបាននោះអាហ្នឹងក៏ដូចគ្នាជាមួយនឹងប្រភេទទី1បាទប៉ុន្តែគ្រាន់ថាមានអតីតរវាងដល់ទៅ3ទៅខុសគ្នាអំពីប្រភេទទី1បាទប្រភេទទី1មានត្រឹមតែ2អញ្ចឹងសរុបសេចក្តីមកនៅក្នុងមហន្តារម្មណ៍នេះបើយើងពោលទាំងបញ្ចារារម្មណ៍ទាំង5គឺមានរូបារម្មណ៍តតិរម្មណ៍កន្ធិរម្មណ៍វិតតារម្មណ៍ថោតអតិរម្មណ៍ដែលមានសភាពកម្លាំងល្មមណាល្មមនឹងបាក់ទុកជាមួយអាប្រសាទរូបបានតាំងតែអំពីចំឡងរវាងគណៈទី2និងទី3ឡើងទៅអញ្ចឹងគឺបញ្ចារម្មណ៍ដែលមានកម្លាំងប្រកបច្បាស់ប៉ុន្តែมันច្បាស់ដោយតតិមហន្តារម្មណ៍ទេហេតុមហន្តអតិមហន្តរំគឺប្រកបតាំងតែពីមួយឋានៈទៅបាទប៉ុន្តែអតិមហន្តរំគឺថាប្រកបច្បាស់នឹងច្រើននៅក្នុងចំណោមប្រភេទទាំង4ហ្នឹងគឺអតិមហន្តរំមានកម្លាំងច្រើនជាងប៉ុន្តែនៅក្នុងមហន្តរំវិញគឺមានកម្លាំងតិចជាងចោះមកទៅបានប្រកបដល់ប្រការទៅរូបបាននៅក្នុងឋានៈចំឡងអតីតរវាងទៅ2ឋានៈឬ3ឋានៈនៅក្នុងនេះលោកថាព្រមភាពសម្បូរនៃបច្ច័យឬក៏ភាពដល់ព្រមនៃបច្ច័យឯណានេះមួយដែលមានប្រកបគឺថាត្រូវតែប្រព្រឹត្តទៅនឹងមិនគ្រប់គ្រាន់ចំភាពបរិបូរភាពដល់ព្រមនឹងមិនគ្រប់គ្រាន់ដោយអតិមហន្តារោនៅក្នុងអតិមហន្តារំភាពបរិបូរនៃបច្ច័យគឺដល់ព្រមយ៉ាងគ្រប់គ្រាន់ប៉ុន្តែនៅក្នុងមហន្តារំភាពបរិបូរនៃបច្ច័យឬក៏ភាពដល់ព្រមនៃបច្ច័យនោះមានបច្ច័យណាមួយក្នុងចំណោមបច្ច័យនោះឯងមិនគ្រប់គ្រាន់ទើបធ្វើឲ្យសភាពរបស់អារម្មណ៍នោះឯងប្រព្រឹត្តទៅនៅក្នុងប្រភេទមហន្តាត្រមណៈបាទអញ្ចឹងនៅក្នុងនេះគឺថាចក្ខុវិរៈវិថ័យឬចក្ខុវិញ្ញាណផិតចក្ខុវិញ្ញាណវិថ័យតែមានរូបារម្មណ៍ជាមហន្តារមណៈគឺ
មានសភាពនឹងឯងបច្ច័យនឹងដល់ព្រមដោយប្រការខ្លះប្រការខ្លះមិនដល់ព្រមអញ្ចឹងទៅធ្វើឲ្យសភាពរបស់អារម្មណ៍ដែលប្រកបតាមចក្ខុវិញ្ញាណនឹងឯងគឺថាមានសភាពមិនមានកម្លាំងច្រើនដោយអតិមហន្តារម្មណ៍អញ្ចឹងនៅក្នុងខណៈដែលកើតឡើងនៃវិឆ័យដែលតាំងនៅក្នុងអារម្មណ៍នោះគឺបានចិត្តនឹងឯងយើងរាប់ទៅបានប្រមាណខណៈត្រាប់តាមរូបហ្នឹងកើតឡើងនៃវិឆ័យដែលតាំងនៅក្នុងអតិតៈទៅឡើងរូបក្នុងទំព័រ33លោកគ្រូទៀនបាទហ្នឹងហើយរូបទី4ទី5ប្រពៃអក្សរតទៅអីទៅ1 2 3 4 5 6 7 8 9 10រូបទី4ចាអតីតកវេមមានដល់ទៅ3យើងដាក់លេខទៅ2 2 3 4 5 6 7ចក្ខុ8សัพพณะ9សន្តិរណៈ10ពោធិភណៈ11 12 13 14 15រហូតដល់18 7ធម្មចក្រនេះ17 11 12 13 14 15 16 17ជាវិញ្ញាណ7ខណៈហើយបានពវាំង2តើពវាំងយើងបាច់យកទេយើងរាប់យកត្រឹមតែអតីតៈ3ទៅអតីតៈនឹង3មកចលនៈមកបច្ឆេទៈបច្ឆេទៈយើងតចេញមកយើងយកត្រឹមបញ្ចកា1ចក្ខុ2សំ3ណាស់4 5 5ហើយបូកនឹងជាក់នឹង7ទៀតឡើង12ឃើញទេអរគុណបាទតំណឹងបងគូយើងរាប់យកត្រង់គណៈចិត្តដែលជាវិឆ័យហ្នឹងគឺយកត្រង់ទាំងឡាយហ្នឹងពីព្រោះអតីតៈធវាំងធវាំងកិច្ចចលនៈធវាំងទុបច្ឆេទៈមិនមែនជាគណៈវិឆ័យវិឆ័យចិត្តណាអញ្ចឹងយើងឃើញថានៅក្នុងនេះមានតែ12គណៈឯងមែនទេចាលោកគ្រូបាទមានគណៈចិត្តដែលឡើងកាន់វិឆ័យក្នុងអារម្មណ៍ប្រភេទមហន្តារម្មណ៍នេះបានមានតែ12គណៈហើយចិត្តដែលកើតឡើងបាននោះឯងនៅក្នុងចក្ខុវិរិកចិត្តមានប្រមាណទាំងអស់ចក្ខុវិរិកចិត្តគឺចិត្តដែលទទួលរូបារម្មណ៍ហ្នឹងទាំងអស់មានប្រមាណមានតែ4លោកគ្រូចិត្តដែលកើតក្នុងចក្ខុវិណាអូចិត្ត46នេះលោកគ្រូ86ចា46ចាខ្ញុំស្មានលោកគ្រូសួរវិថីចិត្តចា36ហ្នឹងហើយចិត្តដែលកើតក្នុងចក្ខុវាទៅទទួលរូបារម្មណ៍បានមែនទេចាអញ្ចឹង46ហ្នឹងវាមានអេកន្តៈនិងអនេកន្តៈអេកន្តៈមានប្រមាណអេកន្តៈមានតែ2អេតែ2អនេកន្តៈ40តែសុំនោះគឺការមកវិជ្ជរចិត្តទាំងអស់មែនទេចាលោកគ្រូការមកវិជ្ជរចិត្តទាំងអស់ហ្នឹងគាត់ទៅដកអស់តែចេញបាទដកទ្វិទ្វិបញ្ចវិញ្ញាណបញ្ចវិញ្ញាណយើងអត់តោតាវិញ្ញាណគឺណវិញ្ញាណជីវហវិញ្ញាណកាយយើងទុកតែបើតាមផ្លូវត្រង់ហើយមហាវិបាក8កើតបានហ៎មហាវិបាក8បានតែលោកគ្រូ
ចឹងឥឡូវយើងមើលតទៅទៀតបាទឥឡូវយើងដឹងថាក្នុងចក្ខុវិបកចិត្តហ្នឹងវាមានប្រមាណហ្នឹងយើងដឹងហ្នឹងណាឥឡូវយើងមើលតទៅទៀតថាអានេះសរុបឡើងវិញនៅក្នុងវិធ័យមហាវិបាកឡើងកម្មវិធ័យបានទេមហាវិបាកនៅពេលដែលយើងសរុបវិញអាចបាន46យើងរួមទាំងមហាវិបាកមែនទេចានៅពេលដែលធ្វើតតិលំបណៈនឹងអាចធ្វើនៅក្នុងមនោទ្វារបានលោកគ្រូអញ្ចឹងបើទទួលរូបអារម្មណ៍តែជាបច្ចុប្បន្នអារម្មណ៍មហាវិបាកទទួលបាននេះក៏អេអត់ទេលោកគ្រូអញ្ចឹងចិត្តដែលឡើងកណ្ដវិភ័យក្នុងអារម្មណ៍ប្រភេទនេះគឺថា46ហ្នឹងដកមហាវិបាក8ចេញបាទអូតើបាននេះអញ្ចឹងអញ្ចឹងទៅនៅក្នុងរូបយើងនេះយើងឃើញថាមានតែបញ្ចវីរៈវចនៈចក្ខុវិញ្ញាណសម្បតិឆន្ទៈសន្តិវណៈវោខវណៈហើយចិវណៈតែម្ដងចក្ខុណៈនេះគឺបាននៅក្នុងការមវិស័យដូច្នេះគឺមានតែការមចវណៈចិត្តការមចវណៈចិត្តមានតែគុសលនិងអគុសលដែលជាកាមមែនទេចា៎បាទមានតែគុសលអគុសលចិត្ត12ណា1ហើយតែខោសំសងមានតែកាមកិរិយាអាចកើតបានឯងឡើងកម្មវិធ័យត្រង់ឡើងបានកាមកិរិយាអត់ទេលោកគ្រូវិធ័យនេះបានតែកុសលអញ្ចឹងបានន័យថាលោកគ្រូថាដល់កិរិយាចិត្តហ្នឹងកិរិយាចិត្តអានេះអត់ទេលោកគ្រូផ្លូវតាមនេះអត់ទេតាមចក្ខុវិរិកៈមហន្តារោវិធ័យនេះវាជាតាមបញ្ញទ្វាតាមមិនមែនជាមិនមែនជាអបណាមិនមែនជាមនោទ្វាអត់បានលោកគ្រូចុះលោកគ្រូខ្ញុំចង់សុំសួរលោកគ្រូដែលថាទ្វារិកៈចិត្តនោះវា46ក្នុងនោះវាមានមហាវិបាក8ដែរតាំងតែពេលលោកគ្រូថាដែលយើងអត់រាប់នឹងគឺនៅក្នុងដែលចក្ខុទ្វារិកៈមហន្តារម្មណ៍នេះដល់អត់មានតតិលឡើងកានវិភ័យម្បានបងហើយតែចង់រាប់ក្នុងវិភ័យហ្នឹងចក្ខុទ្វារិកៈហ្នឹងថាវាអត់មានដល់តតិលំបណៈទេអាអត្មហន្តាហ្នឹងចាអញ្ចឹងឯងលោកគ្រូបានយើងដកចេញចាអត់ទេចង់និយាយថាក្នុងចិត្តទាំងអស់ហ្នឹងចិត្តណាខ្លះដែលវាឡើងជាវិភ័យបានទៅគឺបច្ចុប្បន្នរូបបច្ចុប្បន្នអារម្មណ៍បានហ្នឹងលោកដែលមហាវិបាកវាធ្វើវាលៈវាធ្វើចិត្តម្នាក់កាច់បានទេអត់ទេបាទអត់ទេអញ្ចឹងបានអត់រាប់មកបានប៉ុណ្្នឹងកន្លែងទៅដល់ចាបាទអាតើតាខ្ញុំសូមអរគុណអញ្ចឹងបើសិនបាទជានេះវាជាវិថីរបស់មហន្តារាមណវិថីប្រសិនបើជាអតិមហន្តារាមណវិថីអាមហាវិបាកនឹងវាឡើងកាន់វិថីបាទព្រោះវាទៅដល់តតិលំបណៈកាច់អញ្ចឹងណាលោកគ្រូអត់ទេអាហ្នឹងតតិលៈតតិរំបណៈវាធ្វើកាច់ទៅជាតតិរំបណៈអាហ្នឹងធ្វើកាច់តតិរំបណៈតាមហាវិបាកដែលយើងរកថាមហាវិបាកនឹងដែលត្រូវដកចេញនឹងចង់និយាយថាវាមិនឡើងកាន់វិភ័យ
បាទណាក្នុងអារម្មណ៍ទាំងអស់ហ្នឹងតែម្ដងហើយលោកគ្រូបាទក្នុងអារម្មណ៍ដែលជាបច្ចុប្បន្នអារម្មណ៍ដែលជារូបារម្មណ៍ហ្នឹងគឺវាអត់ឡើងកាន់វិស័យបានចាស្ទុំបីតាអតិមហន្តារម្មណ៍ក៏អត់បានដែរវាអត់មានឡើងកាន់វិស័យត្រង់ហ្នឹងនោះវានៅក្នុងហ្នឹងវាមានតែទុំតោអកុសលចាគឺជាការរីហើយអត់ឡើងទេអរគុណលោកគ្រូហើយបើសិនយើងនិយាយដល់វាដល់មហាវិបាកដែលធ្វើតាទាលមណៈបាទប៉ុន្តែត្រង់ចង់និយាយថាធ្វើជាវណ្ណៈណាត្រង់កន្លែងជាវណ្ណៈកិច្ចចាជាវណ្ណៈអត់ធ្វើទេចាអញ្ចឹងនៅក្នុងមហន្តារម្មណ៍មហន្តារម្មណ៍អត់មានតាទាលមណៈប៉ុន្តែនៅក្នុងអតិមហន្តារម្មណ៍មានតាទាលមណៈតាទាលមណៈនេះគឺថាចាប់នៅក្នុងវិឆ័យមែនទេអានឹងតែខ្ញុំចាំបញ្ចាំក្នុងវិស័យអញ្ចឹងតតិរមណៈចិត្ត11ហ្នឹងគឺថាមហាវិបាកធ្វើជាវណ្ណៈមិនបានតែធ្វើតតិរមណៈបានក្នុងអតិមហន្តារម្មណៈកម្មណៈកន្លែងហ្នឹងបានចា៎តែបងចាំតែខ្ញុំចាំសួរមិញទៅនឹងឯងលោកគ្រូចាំហ្នឹងហ៎ហ្នឹងហើយចា៎តែខ្ញុំសួរថាបើសិនជាអតិមហន្តរម្មណៈឆ័យតាមមហាវិបាកហ្នឹងចុះទៅវិបាកចា៎យ៉ាងបានហើយណាចាចាអរគុណទៀតពីប្រោះនៅក្នុងអតិមហន្តារមណៈយើងយកវិខ័យមកអស់ត្រឹមតតិរមតតិរមណៈមិនយ៉ាងចាចាតិរមណៈទី2បាទអញ្ចឹងនៅក្នុងមហន្តារមនេះគឺសម្រាប់នៅទីមុខវិញគឺថាបើបัญចារមោប្រកបឡើងហើយចំឡងប្រវេនទៅទីគណៈប្រវេនបច្ចិតដូចទី1និងទី2ដែលចំឡងបัญចារមទៅនោះលោកហៅថាអតីតប្រវេនហើយអញ្ចឹងគឺយើងមានអតីតប្រវេនទីគណៈហើយទៅរូបារមនឹងឯងទោះបីជាតតិរមកន្ធិរមក៏ដូចគ្នាដែរអញ្ចឹងរូបារមនោះឯងទៅបាក់ទុកជាមួយនឹងវាបានបាទចាក់ពុកវាហើយបែបប៉ះទុកហើយហ្នឹងគឺធ្វើឲ្យចាក់ទុកប៉ះទុកនឹងចាក់ទុកពុកវាឲ្យធ្វើឲ្យប្រវាំងញ័រប្រវាំងញ័រនោះឯងយើងហៅថាប្រវាំងកិច្ចចលនាបាទហើយប្រវាំងកិច្ចចលនានោះឯងកាលបើរលត់ទៅឲ្យប្រវាំងគុកបច្ឆេទៈគឺថាអង្គការលៀងអារម្មណ៍ចាក់ដែលខ្លួនប្រសិទ្ធហើយហ្នឹងចោលហើយពេលដែលប្រវាំងកិច្ចចលនាដូចទី2ចាប់ដើមពលអាចប់ទៅទួលអារម្មណ៍នឹងតទៅទៀតអញ្ចឹងប្រវេងនឹងឯងឈ្មោះថាដាច់ដាច់ចប់អញ្ចឹងទៅយើងហៅថាប្រវេងគប់បញ្ឆេតៈគឺប្រវេងដែលធ្វើនាទីបតានាទីកាត់ចែងអំពីអារម្មណ៍ចាស់របស់ខ្លួនមកឈប់ទៅទួលអារម្មណ៍ចាស់របស់ខ្លួនតទៅទៀតអញ្ចឹងពេលដែលរលត់ទៅទៅបានអាចធ្វើជាបច្ច័យបាទធ្វើជាបច្ច័យឲ្យបញ្ញត្តិរាវចនៈចិត្តកើតបានហើយបញ្ញត្តិរាវចនៈដែលកើតបាននេះពីប្រតែសភាពរលត់ទៅរបស់ប្រវេងដែលมันអាចទទួលអារម្មណ៍ថ្មីមកប្រកបបាននឹងឯងអញ្ចឹងគឺប្រវេងកិច្ចចលនាដូចទី2នឹងឯងដែលធ្វើនាទីពលាញអារម្មណ៍ចោលមិនបងពលាញអារម្មណ៍ចាស់របស់ខ្លួនចោលអញ្ចឹងទៅខ្លួននឹងរលត់ពេលដែលរលត់ទៅហើយទៅបញ្ញាវិរិយវចនៈចិត្តនឹងកើតឡើង
ចឹងបញ្ញត្តិវិរិយវចនៈចិត្តដែលជាកិរិយាចិត្តនឹងឯងកើតឡើងដើម្បីទទួលអារម្មណ៍ថ្មីមកប៉ះទុតលោកអែនក៏ពិចារណាថាមកតាមវាណាអញ្ចឹងយើងនិយាយអំពីរូបារម្មណ៍ដែលជាមហន្តារម្មណ៍អញ្ចឹងគឺប្រកបដល់ចក្ខុទ្វារបាទប្រកបដល់ចក្ខុទ្វារអញ្ចឹងបញ្ញត្តិវិរិយវចនៈនឹងឯងជាបច្ច័យដល់ចក្ខុវិញ្ញាណជាបច្ច័យដល់ចក្ខុវិញ្ញាណចិត្តចាំយើងឃើញថាបញ្ញត្តិវិរិយវចនៈនឹងឯងជាចិត្តដុំដំបងដែលរាប់ជាវិថីបាទអញ្ចឹងជាវិថីត្រង់កន្លែងហ្នឹងបើយើងបង់លេខ1ថាហ្នឹងគឺជាវិថីទី1បាទវិថីចិត្តទី1នៅក្នុងមហន្តារមណវិថីហ្នឹងនៅក្នុងចក្រភពវិរិយៈមហន្តារមណវិថីអញ្ចឹងគឺជាចិត្តដំបងឬយើងហៅម្យ៉ាងទៀតថាជាចិត្តដែលឡើងកាន់វិថីអញ្ចឹងកាលបើចិត្តដុំនេះរលត់ទៅហើយចក្ខុវិញ្ញាណកើតចក្ខុវិញ្ញាណពីដុំនោះដុំណាមួយនឹងកើតឡើងនេះខ្ញុំសរុបឡើងវិញពេលដែលកើតឡើងមកគឺថាតាមតំពុះដល់សភាពអារម្មណ៍អញ្ចឹងត្រង់កន្លែងនេះបើចក្ខុវិញ្ញាណគឺទទួលរូបារម្មណ៍ចាឧទាហរណ៍ថាបើសិនជានៅក្នុងតោតតវិរិកចិត្តវិញតោតតវិរិកមហន្តារមណវិស័យវិញបើមិនមែនជាចក្ខុវិញ្ញាណកើតអញ្ចឹងតោតវិញ្ញាណបាទសត្វតវិញ្ញាណកើតទទួលអីអារម្មណ៍អីគេបាទសត្វតវិញ្ញាណកើតទទួលសត្វទីរំលោកគ្រូអាសត្វទីរំបើជាគ្នានៅវិញ្ញាណទទួលរក្សាកណ្ឋិរំបើជាមហាវិញ្ញាណទទួលរក្សារំបើកាយវិញ្ញាណទទួលអសត្វទីរំចាំត្រង់កន្លែងទៅណាបាទក្នុងអត្តបទមេរៀនយើងមានតែមួយទេគឺមានតែចក្ខុវិរិកបាទមានតែចក្ខុវិរិយៈមហន្តាអតិមហន្តាបរតាអតិបរតាដល់សោតវិរិយៈធានវិរិយៈជីវហាវិរិយៈកាយវិរិយៈអតិមហន្តាមហន្តាបរតាអតិបរតាដូចគុណអត់សំដែងទេគឺសំដែងតែមួយហ្នឹងលោកចាត់ទុកថាគ្រប់គ្រាន់បាទអញ្ចឹងយើងប្រៀបគ្នាតាមហ្នឹងអញ្ចឹងពេលណាដែលចក្ខុវិញ្ញាណចិត្តនោះណាមួយក្នុងចំណោមទាំងពីរនោះនឹងរលត់ហើយគឺថាតាមបដិឆន្ទៈចិត្តក៏កើតឡើងទទួលអារម្មណ៍បន្តអំពីចក្ខុវិញ្ញាណហ្នឹងបាទដើម្បីអីប្រយោជន៍ដើម្បីប្រពល់នៅរូបារម្មណ៍នឹងឯងទៅដល់សន្តិរណៈពីព្រោះគឺជួយបញ្ជូនរូបារម្មណ៍នឹងឯងឲ្យបានទៅកាន់សន្តិរណៈយ៉ាងប្រកបអញ្ចឹងកាលបើតាមបដិឆន្ទៈនឹងរលត់ហើយសន្តិរណៈក៏កើតឡើងទទួលអារម្មណ៍បន្តអំពីសម្បត្តិឆន្ទៈហើយក៏ធ្វើកែត្រេះរិះនៅអារម្មណ៍ល្អឬមិនល្អដោយប្រការណាមួយហើយអារម្មណ៍នោះឯងក៏ប្រព្រឹត្តទៅតាមទំនងនោះហើយសន្តិរណៈនឹងឯងក៏រលត់ទៅអញ្ចឹងដល់ពេលត្រង់កន្លែងដែលសន្តិរណៈនេះឯងអារម្មណ៍ដែលប្រកបហើយនឹងឯងសន្តិរណៈក៏រលត់ទៅក៏បានបញ្ជូនបាទជាបច្ច័យបញ្ជូនបន្តទៅទៀតគឺថាបញ្ញ័យរួមថាប្រកលការងារនទីនឹងឲ្យចិត្តដែលនៅក្នុងខាងក្រៅនឹងឯងកម្មសិក្ដីបាទគឺវោថវណៈវោថវណៈត្រង់កន្លែងនេះគឺបានដល់មនោគិរិយវចនៈដែលធ្វើនទីជាវោថបណ្ដាធ្វើកិច្ចជាវោថវណៈកិច្ចគឺកម្មសិក្ដីនៅក្នុងបញ្ញារមនឹងឯងដោយបន្តបង្ហាញឲ្យទៅទៀតជាទូទៅអកុសលឬកិរិយាតាមសំគុំដល់មនសិការនិងបុគ្គល
្នុងវោចវណៈនេះក៏លត់ចោលទៅជាវណៈនឹងកើតឡើងបាទអញ្ចឹងជាវណៈកើតឡើងនឹងឯងជាកុសលអកុសលទេតាំងតែទីដូងទី1ទី2ទី3រហូតដល់លត់ទៅហ្នឹងគឺនៅក្នុងសភាពដែលមានអតីតៈរវាង2ឋានៈចំណែកនៅក្នុងមួយណៃទៀតគឺមានអតីតៈរវាងដល់3ឋានៈលោកសម្ដែងថាកើបញ្ចារមបញ្ចារមគឺយកទាំង5ប៉ុន្តែនៅក្នុងនេះយើងរៀនតែនៅក្នុងរូបារម្មណ៍បាទអញ្ចឹងយើងនិយាយថាកើរូបារម្មណ៍ដែលប្រកបបន្លងទៅវិញទៅចិត្តទៅ3ឋានៈបាទទៅវិញទៅចិត្ត3ឋានៈនេះឯងយើងហៅថាអតីតៈទៅវិញពេលដែលបន្លងទៅ3ឋានៈទៅមកប៉ះទុកជាមួយនឹងចក្ខុធាបានបើយើងនិយាយបញ្ចារម្មណ៍គឺប៉ះទុកជាមួយនឹងបញ្ចៈវិញបាទប៉ុន្តែក្នុងទីនេះយើងនិយាយតែរូបារម្មណ៍អញ្ចឹងមកប៉ះទុកជាមួយនឹងចក្ខុវាអញ្ចឹងធ្វើវាងកញ្ចិតខណៈទី4តែការធ្វើប្រុសអតីតព្រះវាងលើ3ខណៈអញ្ចឹងធ្វើវាងកញ្ចិតខណៈទី4គឺជាធ្វើវាងកិច្ចចលនាបាទអញ្ចឹងធ្វើវាងកិច្ចចលនាហ្នឹងដែលញោមួយហើយក៏ត្រូវតែមួយខណៈទៀតបាទរលត់ទៅមួយហើយក៏ញោមួយខណៈទៀតញោមួយខណៈទៀតយើងឃើញថាប្រវាងទី5ហ្នឹងទី5គឺជាប្រវាងគប់បច្ឆេទៈបាទអញ្ចឹងប្រវាងគប់បច្ឆេទៈនេះចាប់តាមធ្វើនាទីឈប់សេបអារម្មណ៍ចាស់មកអញ្ចឹងចិត្តក៏ឡើងការវិថីចិត្តដែលឡើងការវិថីត្រង់កន្លែងនេះគឺចិត្តទី6គឺទទួលរូបារម្មណ៍នឹងឯងគឺបញ្ចតិរិយវចនៈចិត្តបន្ទាប់មកក៏ចក្ខុវិញ្ញាណតំបដិឆនៈសន្តិរណៈវោថវណៈជិវណៈ7ឋានៈហើយក៏រលត់ចុះទៅនៅក្នុងគណៈនៃនេះគឺជាជិវណៈវរៈបាទអញ្ចឹងក៏ត្រឡប់កាន់សភាពរបស់ព្រះវិញ្ញាណចំណែកយើងបែងចែកមកនៅក្នុងអភិធម្មដ្ឋសង្វហៈគឺលោកសំដែងតែ2ប្រភេទនេះណាសំដែងតែ2ប្រភេទនេះគឺនៅក្នុងចក្ខុវិរិកមហន្តាប្រមណវិថ័យនៃទី1មានព្រះវិញ្ញាណអតីតព្រះវិញ្ញាណ2នៃទី2មានអតីតព្រះវិញ្ញាណ3ប៉ុន្តែតែគុណលោកបានយកមកចែកណាយកមកចែក1ជា3 1ជា3តាមបានទេបងចា1ជា3 1ជា3ទៅកើត6ចាលោកគ្រូតើហើយតែគុណលោកចែក1ជា3ហ្នឹងគឺលោកចែកនៅក្នុងដំបងលោកចែកយកកាមជាវណ្ណៈនឹងឯងដែលកន្លងអតីតព្រះវិញ្ញាណទៅ2គណៈតែប៉ុន្តែពេលវេលាដែលដល់កាមជាវណ្ណៈទាំង29តែគុណយក27ដកទោសជាវណ្ណៈចេញបាទគឺវាទោសជាវណ្ណៈចិត្តចេញដល់ពេលរួចលោកយកទោសជាវណ្ណៈនឹងឯងយកមកចែកជា2វិថ័យតែឯងបាទចែកជា2វិថ័យគឺ1លោកចែកវិថ័យទី1នៅក្នុងដែលមានតោសច្ចវណៈចិត្តពីឌូងការឌូងណាមួយកាលឡើងហ្នឹងទី1ដោយលើកយកកាមឧបេខា6ប្រសិនណាបើនៅក្នុងតោសច្ចវណៈហ្នឹងឯងដែលកើតឡើងហ្នឹងបើតាំងជាបុគ្គលកើតជាបុគ្គលដែលមានបដិបន្ធិជាកាមឧបេខាគឺអត់មានអកិនតកៈព្រះវិញ្ញាណគុណលោកចង់ជួយឲ្យបង្ហាញត្រង់ហ្នឹងតែប្រសិនណាបើបុគ្គលនោះ
មានបដិសន្ធិជាតោមនុស្សវិញជាកាមតោមនុស្សវិញក្នុងខណៈណាដែលមានតោសច្ចវនៈកើតគឺត្រូវតែមានអកម្មតកភវេនអញ្ចឹងរវាងវិថីទី1ដល់វិថីទី3ដែលមានអតីតរវាងប្រឡងទៅពីខណៈដូចគ្នាក៏ប៉ុន្តែដែលត្រង់លោកចែកបាន3ហ្នឹងមកអំពីដកយកកាមចិត្តវនៈទាំង29ហ្នឹងគឺដកយកតោសច្ចវនៈចិត្តហើយតោសច្ចវនៈនេះទៅគុណលោកចែកជា2បាទចែកជា2គឺបើប្រកបចំពោះបុគ្គលណាដែលមានបដិសន្ធិជាកាមឧបេខាទៅវិញគឺថាมันចាំបាច់ត្រូវមានអកន្តកភវេនតែប្រសិនណាបុគ្គលណាមានបដិសន្ធិជាសោមនស្សជាកាមសោមនស្សទៅវិញអញ្ចឹងពេលដែលក្នុងខណៈដែលចិត្តវនៈចិត្តរលត់ទៅគឺត្រូវតែមានអកន្តកភវេនកើតឡើងដើម្បីផ្លាស់ប្ដូរសភាពផ្លាស់ប្ដូរសភាពរបស់វេទនាហ្នឹងឲ្យប្រកបតទៅវិញដើមរបស់ខ្លួនដែលត្រូវប្រកបឡើងវិញពីប្រកបវិញដើមរបស់ខ្លួនពីវាសោមនស្សបាទសោមនស្សអញ្ចឹងសភាពប្រែប្រួលនៅក្នុងនេះថាចុះហេតុអីអវិធម្មថាសង្កហៈចាយមកតែប៉ុណ្ណឹងក៏ក្នុងវេរៀនយើងចាយបានច្រើនតែគុណលោកបងបាយតោសច្ចៈម្នាក់នឹងទៅជាពេញថែមទៀតបាទតែបើយើងរាប់សរុបក៏គង់បានតែត្រឹមវិថីទី1ហើយកាមចៈម្នាក់27ហ្នឹងត្រូវសរសេរដាក់29វិញយល់បានទេបងចាចាលោកគ្រូចាចំណាយមកដល់ចាប់ពីទី4ទី5ទី6នៅក្នុងរូបបាទនៅក្នុងរូបហ្នឹងគឺវាចេញអំពីដំបូងមកត្រង់កាមចៈម្នាក់27ហ្នឹងរូបទី4ហ្នឹងយើងបើយើងដាក់29តែម្ដងអោះបាទ29តែម្ដងអោះប៉ុន្តែកន្លងអតីតប្រវាំងទៅ3ខណៈហើយដូចនេះប៉ុន្តែនៅក្នុងអតីតប្រវាំងកិច្ចចលកប្រវាំងរូបចេតៈហ្នឹងគឺលោករាប់យកបញ្ចវោការៈប្រវាំង15ហ្នឹងគឺយើងបែងចែកមកហ្នឹងគឺវាអត់រឿងបាទអត់អស់រឿងបើអត់អស់រឿងអញ្ចឹងតែគុណក៏លោកបែងចែកយកទៅទី2ទៀតដើម្បីញែកឲ្យឃើញថានៅក្នុងវិថីហ្នឹងគឺបើសិនជាកើតចំពោះមានតោសច្ចវនៈចំពោះបុគ្គលដែលជាមានបរិសន្ធិជាសោមនុស្សត្រូវមានអកន្តកភវេនអញ្ចឹងតែគុណបំបីដកយកតោសច្ចពីចេញមកបំបីធ្វើជា2វិថីទៀតអញ្ចឹងទៅយើងបានពីវិថីដែលមានលក្ខតោសច្ចវនៈ2តោសច្ចវនៈ2នឹងទៀតយល់បានទេបងចាំចាលោកគ្រូយល់បានទេចាអត់ចេញដល់ណាកាលពីវិថី2ប្រភេទហ្នឹងឯណាចាក្នុងមកអត្តាហ្នឹងបានអត់ចេញដល់ប៉ុតទេចាលោកគ្រូយល់បានអរគុណយល់បានលោកគ្រូកាលអ្នករៀននៅផលផងមកអត់បានស្គាល់6ហ្នឹងទេដល់ទី2ដែរដល់2ហ្នឹងបើវាយកអភិធម្មសមថសង្ឃៈទៅរៀនតែម្ដងកាលនោះដឹកគុណព្រះអង្គព្រះគ្រូសថាលោកបានធ្វើហើយប៉ុន្តែអ្នកសិក្សានោះកលាញ់អភិធម្មថសង្ឃៈច្រើនជាងអញ្ចឹងអភិធម្មថសង្ឃៈចែកបណ្ណាយកប៉ុណ្ណឹងចែកបណ្ណាយកប៉ុណ្ណឹងបាទបាយចែកតែ2ឬក៏3ហ្នឹងលោកថា2ឬក៏3កន្លងអតីតប្រវាំងទៅ2ខណៈយកមកធ្វើជា1ហើយកន្លងអតីតប្រវាំងទៅ3ធ្វើ1វិថីទៀតប៉ុន្តែដល់ពេលនិយាយសរុបចំពោះអកន្តកប្រវាំងអីគឺសរុបចូលគ្នាបើបុគ្គលបដិសន្ធិយ៉ាងម៉េចអានេះទៅយ៉ាងម៉េចយ៉ាងម៉េចគឺចែកយ៉ាងតែម្ដងអត់បានមានតារាវិថីដូចយើងដូចគុណលោកបានចែកយ៉ាងពិតដែរ
ចឹងយើងអាចយល់បានហើយណាហើយមូលហេតុដែលអាកិនតុកៈភវៈដែលកើតហ្នឹងជាបញ្ច័យសំខាន់ដើម្បីធ្វើឲ្យមូលភវៈហ្នឹងកាន់សភាពដើមរបស់ខ្លួនហ្នឹងកើតឡើងបានពីប្រសភាពដើមរបស់ខ្លួនហ្នឹងគឺសោមនស្សវេទនាបាទសោមនស្សវេទនាដល់ពេលទៅសច្ចវនៈកើតមកហ្នឹងគឺសោមនស្សវេទនាប្រសិនណាបើមូលភវៈនោះជាឧបេក្ខាអត់មានបញ្ហាបាទប៉ុន្តែត្រង់តែសោមនស្សដាច់ខាតគឺត្រូវមានអាកន្តុកៈសិនតើបានមូលភវៈដើមនោះប្រកបឡើងបានវិញតាមសភាពវេទនារបស់ខ្លួនអញ្ចឹងដែលមានបច្ច័យសំខាន់ដែលត្រូវមានអាកន្តុកៈភវៈហ្នឹងប្រភពដើមរបស់វាគឺព្រោះតែមានវេទនាអត់ដូចគ្នាបាទវេទនាมันអាចទទួលបានអញ្ចឹងតើត្រូវមានអាកន្តុកៈភវៈសិនទាំងបច្ច័យសំខាន់ចឹងយើងយល់បានហើយឥឡូវហ្នឹងយើងតមកកំពូល36ចក្ខុវិរិកៈបរតារមណវិថីចាលោកគ្រូខ្ញុំកណ្ដាលសង្កាត់ខាងគុំទាំងពីរបងទីនសូមអនុញ្ញាតយើងមកដល់កំពូល36ត្រង់ចំណុចចក្ខុវិរិកៈបរតារមណវិថីមាន6វិថីគឺ1ចក្ខុវិរិកៈបរតារមណវិថីដែលមានអតីតភវៈ4ឋានៈជាវោធបនវិរៈ2ចក្ខុវិរិកៈបរតារមណវិថីដែលមានអតីតភវៈ5ឋានៈជាវោធបនវិរៈ3ចក្ខុវិរិកៈបរតារមណវិថីដែលមានអតីតភវៈ6ឋានៈជាវោធបនវិរៈ4ចក្ខុវិរិកៈបរតារមណវិថីដែលមានអតីតភវៈ7ខណៈជាវោធបនវិរៈ5ចក្ខុវិរិកៈបរតារមណវិថីដែលមានអតីតភវៈ8ខណៈជាវោធបនវិរៈ6ចក្ខុវិរិកៈបរតារមណវិថីដែលមានអតីតភវៈ9ខណៈជាវោធបនវិរៈចក្ខុវិរិកៈបរតារមណវិថី4វិថីនេះបើពោលដោយប្រភេទមាន6ប្រភេទបញ្ចវិរិកៈបរតារមណវិថីដែលនៅស្រុកមានសោតតវិរិកៈបរតារមណវិថីជាដើមក៏មាន6វិថីនិង6ប្រភេទដូចគ្នារូបសម្ដែងចក្ខុវិរិកៈបរតារមណវិថី6វិថីអរគុណទីនបាទនៅក្នុងចក្ខុវិរិកៈបរតារមណវិថីនៅក្នុងវិថីនេះក៏ចិត្តទៅតាមកម្លាំងរបស់អារម្មណ៍ដែលមកប្រកបដល់វាដូចនេះអញ្ចឹងនៅក្នុងនេះយើងរៀនអំពីចក្ខុវិរិកៈបរតារមណវិថីអញ្ចឹងគឺថារូបារម្មណ៍ដែលមកប្រកបដល់ចក្ខុវិគឺបន្លងទៅភវង្គច្រើនខណៈប្រឡងដល់ចាប់ពី4ឋានៈឡើងទៅនៅក្នុងការប្រឡងទៅ2ឬ3ឋានៈចាប់ចូលនៅក្នុងមហន្តារមណវិថីចក្ខុវិរិកៈមហន្តារមណវិថីប៉ុន្តែនេះគឺលោកចាប់កំណត់គឺ4ឋានៈទៅដល់9ឋានៈបាទអញ្ចឹងដែលលោកចែកមាន6ប្រភេទគឺលោកចែកដោយ4ប្រឡងទៅ4ឋានៈ1កន្លងទៅ5ឋានៈ1កន្លងទៅ6ឋានៈ1កន្លងទៅ7ឋានៈ1ប
ន្លងទៅ8ឋានៈ1ចន្លងទៅ9ឋានៈ1ទៅមកប្រកាសដល់ចក្ខុវិញ្ញាណបាទអញ្ចឹងតែគុណលោកបានសំដែងជារូបបាទសំដែងជារូបយើងឃើញថាមានអតីតភវង4មានអតីតភវង5មានអតីតភវង6មានអតីតភវង7មានអតីតភវង8មានអតីតភវង9នៅក្នុងបរតារមណវិថ័យនេះគឺថាបើយើងនិយាយសរុបចំពោះបរតារមណវិថ័យគឺបញ្ចារមមានរូបារម្មណ៍កណ្ដិរម្មណ៍រតារម្មណ៍ផលតពីរម្មណ៍ជាដើមទាំងអស់សរុបទាំង5ហ្នឹងគឺមកប៉ះទុកជាមួយនឹងវាដែល5បញ្ចវាហ្នឹងអញ្ចឹងឥឡូវនេះយើងយកតែរូបារម្មណ៍មួយដែលមានសភាពជាបរតារម្មណ៍មកប៉ះទុកជាមួយនឹងចក្ខុវាដែលបន្លងប្រវាំងទៅ4ខណៈក៏មាន5ខណៈក៏មាន6ខណៈក៏មាន7ខណៈក៏មាន8ខណៈក៏មាន9ខណៈក៏មានអញ្ចឹងពេលដែលក្នុងការបន្លងទៅលោកសម្ដែងថាដែលយើងបានសិក្សានៅក្នុងបាលីខាងដើមថាបរតារម្មណ៍គឺបានដល់បញ្ចារម្មណ៍ដែលមានកម្លាំងតោយបាទមានកម្លាំងតិចជាងមហន្តារម្មណ៍បាទអញ្ចឹងនៅក្នុងនេះឯងទើបមានវិធ័យចិត្តកើតបានតិចបាទវិធ័យចិត្តនឹងកើតបានតិចអញ្ចឹងយើងមើលនៅក្នុងវិធ័យមុនយើងរាប់តាំងតែអំពីបញ្ចវិរិយវចនៈមករហូតដល់តតិរមណៈដល់មកមហន្តារម្មណ៍មានត្រឹមតែបញ្ចវិរិយវចនៈមកដល់ត្រឹមចវនៈចិត្តដូចទី7ដល់មកដល់បរតានេះមកដល់បរតានេះមករាប់ក្នុងរូបមើលវិស័យរូបតែជាវិស័យណាចាំទៅគ្រូចាប់ពីបងមកបាទមករាប់បញ្ចៈ1ចក្ខុ2សព្ទជនៈ3សង្កេរណៈ4វោថាបណៈ3ទៀតបានកាត់7វោថាបណៈ1ទៀតបានប្រមាណទេអ្ហ៎បានតែវោថាបណៈ3ខណៈបានតែ7ដងបានតែ7ខណៈទៀត1 2 3 4បើ3ដងបាន7ខណៈអញ្ចឹងបើយើងរាប់ដល់ការកាត់ឡើងរបស់ចិត្តវោថាបណៈទៅ3កាត់3ដងយើងរាប់ថា1មែនទេដូចជាម្នាក់អញ្ចឹង7ដងយើងរាប់ថា1ចិត្តហ្នឹង1ចូលឈ្មោះ1ណាអញ្ចឹងបើយើងរាប់តាមមកយើងឃើញថាមានតែ5វិធ័យហ្នឹងមែនណាវិធ័យចាចាបាទ5វិធ័យប៉ុន្តែបើយើងរាប់ដល់ការកើតឡើងដល់ការកើតឡើងរបស់ចិត្តដែលយើងថារាប់ដល់ចិត្តប្របាយើងយកវោថាវណៈហ្នឹង3ទៅហើយអានោះ4ទៀតបាន7មានណាចាឥឡូវយើងរាប់ការកើតឡើងបង1ចក្ខុ2តាំង3ណាស់4វោអូ3បាន7បាទបោដោយអីមានត្រឹម5បាទបោដោយចក្ខុបាទការកើតឡើងមាន7បាទមាន7ណាស់ហើយចុះបើយើងរាប់ចិត្តដែលកើតនៅក្នុងវិថ័យនេះបានប្រមាណប្រភេទចិត្តដែលអាចកើតឡើងនៅក្នុងវិថ័យប្រភេទនេះបានប្រមាណប្រភេទ
បាន5ប្រភេទដូចគ្នាមានចក្ខុមានសោតៈដូចគ្នាដល់កាយយ៉ាងដែរលោកគ្រូខ្ញុំអត់មានស្គាល់ឥឡូវខ្ញុំនិយាយថាចិត្តដែលកើតក្នុងវិថីនេះចិត្តដែលអាចកើតបានក្នុងវិថីប្រភេទនេះវិថីប្រភេទបរតានេះទាំងអស់មានប្រមាណដូចចិត្តដែលអាចកើតបានអាចកើតបានជាវិថីហ្មងមិនមែនយកទៅវាំងយកអីទៅចិត្តដែលអាចកើតបានជាវិថីហ្នឹងបានតែយើងរកតបាក់មកហ្នឹងបានតែ5តែយើងមកបានតែ5វិថីគិតរកវិថីបាន5លោកគ្រូបានតែ5យើងរាប់ទាំងអស់ហ្នឹងយើងកំរាប់តែចាក់ពុកវាយើងរាប់ទាំងអស់ហ្មងទាំងខត់តាមទៀតទៀតសម្រាប់កាយវិទ្យាដែរអញ្ចឹងបាន5មិថៃដែរបញ្ចវាមកពួកចិត្តដែលអាចកើតបានក្នុងវិស័យហ្នឹងបញ្ចវាទីបញ្ចរៀងវាចលនចិត្តមួយហ្នឹងអាចកើតបានណាចាចាក់ខោវិញ្ញាណ2បាទឥឡូវយើងរាប់ទាំងអស់រាប់ទាំងសោតវិញ្ញាណធានវិញ្ញាណមកទៀតរាប់ទាំងអស់សម្រាប់ប្រចាំត្រឹមចក្ខុវិរកៈរាប់ទាំងសោតវិរកៈមកសោតវិញ្ញាណ2អញ្ចឹងបាន10វិស័យលោកគ្រូយើងរាប់ទាំងអស់ថាទៀតយើងសរុបថាវិស័យអារម្មណ៍ដែលជាប្រភេទបរតាហ្នឹងមានចិត្តប្រមាណប្រភេទដែលអាចកើតបានមានចិត្តដែលគេគិតចក្ខុវិរកៈពីដើមរាប់ថាបរតារមណវិថ័យនឹងតែម្ដងណាបរតារមណវិថ័យចាប់ពីពីព្រោះបព្វពីរមកម្មពីរមរតារមហតពីរមក៏មានសភាពជាបរតាដែរមានណាចាខ្ញុំថាឲ្យរាប់យកចិត្តដែលអាចកើតនៅក្នុងបរតារមហ្នឹងទាំងអស់បានប្រមាណដូចត្រង់ដាក់មើលជាអ្នកវិញ្ញាណ2ចិត្តវហាវិហាទីកាយវិញ្ញាណ2បាន10ចិត្ត2បាន11ណាណាណោអតែទៀតសន្តិរណៈកើតបានតាមរិច្ឆណៈកើតបានណាតតៃរណៈយើងបើនៅក្នុងនេះមានតាមបរិច្ឆណៈឯងមានចាមានសំតៃរណៈដែរតាមប្រតិឆ័នណាស់មានសំតៃរណៈអេមានសំតៃរណៈបាទមានវោថវណៈអេមានលោកគ្រូវោថវណៈបាទអញ្ចឹងយើងរាប់តាមមក1 2 3 11 12 13 14 14វិថី14នេះអានេះបាន11 11សន្តិរណៈនេះបើយើងចែកថាសន្តិរណៈចិត្តមានប្រមាណមាន3សន្តិរណៈចិត្តរបស់មានប្រមាណមាន3ចាមាន3កើតបានចាំបាន14 14សម្បតិឆន្ទៈមានប្រមាណសម្បតិឆន្ទៈ2 2សោតវណ្ណៈ1ទៀតទាំងអស់17ហ្នឹងមែនណាអូលោកគ្រូរំជួយសន្តិរណៈរបស់អស់យើងរាប់ប្រភេទតាមប្រភេទមហន្តាបរតានេះមានចិត្តអាចកើតឡើងនៅក្នុងបរតាហ្នឹង
ប៉ុណ្ណឹងបាទនឹងចិត្តដែលអាចកើតចិត្តវិធ័យចិត្តដែលអាចកើតណាគឺមានចំនួនចិត្តប្រភេទប៉ុណ្ណឹងឥឡូវនេះយើងយកចក្ខុវិរិកៈដែលជាបរិការអញ្ចឹងចក្ខុវិរិកៈដែលជាបរិការនេះគឺយកបានតែចក្ខុវិញ្ញាណពីរឯងបើសិនជាសោតតតតវិរិកៈបរិការយើងយកសោតវិញ្ញាណពីរចា៎ហើយបើមកដល់កាយកាយវិវិរិកៈបរតាយើងរាប់យកកាយវិញ្ញាណ2អញ្ចឹងនៅក្នុងនេះឃើញថាបើពោលសរុបចំនួនចិត្តដែលអាចកើតសតតែជាហេតុតកទាំងអស់មានទេចាជាហេតុតកចិត្តជាហេតុតកចិត្តទាំងអស់ទាំង17ប្រភេទនេះគឺជាហេតុតកអញ្ចឹងហេតុតកទាំងអស់មាន18អញ្ចឹងដកហៈសិទ្ធុបាទៈមួយចាញ់មានទេចាអញ្ចឹងបើសិនជាទូថាក្នុងអតិបរតារមណវិថីចិត្តដែលអាចឡើងកាន់វិថីបានមានប្រមាណដូចនឹង17ដែរគឺអេតុកចិត្ត17ដល់ហតិទុបាទិចិត្ត1តើបានទេអញ្ចឹងបងចាលោកគ្រូអញ្ចឹងនៅក្នុងវិថីហ្នឹងមានតែហេតុកចិត្តទេដែលឡើងកាន់វិថីនឹងបានហើយក៏ដកអនុមួយចេញអតិបរតាចិត្ត1ចាំព្រះណាស់ដល់ហ្នឹងណាខ្ញុំសរុបសេចក្តីទៅខាងមុខទៅទៀតចាំយើងចែកពីឯងបើយើងចែកប្រភេទទី1ទី2ទី3ដល់ហើយយើងទៅអង្គធអញ្ចឹងនៅក្នុងទីបញ្ចប់នៃវិថីនេះគឺមានត្រឹមតែវោថវណ្ណៈអត់មានចវណ្ណៈណាចាអត់មានទេលោកគ្រូទាំង6ប្រភេទគឺមានតែវោថវណ្ណៈអញ្ចឹងត្រង់កន្លែងនេះគឺថាចវណ្ណៈចិត្តកើតមិនបានកើតមិនចិនចឹងគឺថាបុគ្គលដែលជាអ្នកមានវិថីប្រភេទនេះកើតគឺថាលោកកំណត់វិថីចិត្តប្រភេទនេះឯងថាវោថវណៈវិរៈវោថវណៈវិរៈអញ្ចឹងគឺអស់ត្រឹមវោថវណៈនឹងឯងវិថីដែលជាវោថវណៈនេះឯងអញ្ចឹងជាអវ័នកើតមិនបានកើតមិនទាន់អារម្មណ៍នឹងក៏រលត់ទៅត្រឹមនឹងទៅអញ្ចឹងសភាពរបស់ចិត្តក្នុងវិថីនេះក៏ឡើងកាន់ប្រវាងមកវិញដែរអញ្ចឹងមិនមានចវណៈចិត្តកើតឡើងទេអញ្ចឹងការឃើញការលឺការដឹងខ្លួនដឹងអីទាំងអស់ហ្នឹងតែប្រកាសឡើងណាខ្លួនឯងប្រកាសឡើងនឹងឯងគឺមានសភាពមិនប៉ះដូចជាវិទ្យាដូចជាយើងឃើញរូបក្នុងទីងងឹតឃើញអនុសម្លេងក្នុងទីដែលមិនប្រកាសមានអ្វីបាត់បង់អីជាដើមអញ្ចឹងអញ្ចឹងអារម្មណ៍ប្រភេទជាបរតានេះគឺថាមានចិត្តដែលឡើងកាន់អវិធ័យបាននោះឯងគឺជាវិធ័យដែលមានត្រឹមតែវោថវណៈចិត្តអស់ត្រឹមប៉ុណ្ណឹងអញ្ចឹងទៅនៅក្នុងកន្លែងនេះនៅថាវរៈចិត្តនេះឯងអស់ត្រឹមវោថវណៈចិត្តអញ្ចឹងលោកកំណត់ថាជាវោថវណៈវិរៈមិនមានអវ័យដែលនឹងកើតជាបន្តទៅទៀតបាទគឺធ្លាក់ចុះកាន់ទៅពីដើមគឺប្រវេណចិត្តយ៉ាងឥឡូវយើងចែកមកថានៅក្នុងបរតារមណវិថីដែលរូបារម្មណ៍ជាបរតារមណបាននេះគឺប្រព្រឹត្តទៅនៅក្នុងចក្ខុវិរិកៈចក្ខុវិរិកៈនេះយើងយកមកចែកចក្ខុវិរិកៈបរតារមណវិថីនេះយើងមកចែកជា6ប្រឡងអតីតប្រវេងទៅមានចំនួន5គណៈនោះមួយវិថី4គណៈនោះមួយវិថីបាន2ចំឡង6នោះបាន
មួយវិឆ័យទៀតយើងរាប់យ៉ាងដូចនេះបាន3កន្លងទៅ7ក៏បានមួយទៀតកន្លងទៅ8បានមួយទៀតកន្លងទៅ9បានមួយទៀតអញ្ចឹងសរុបទៅបានចំនួន6វិឆ័យបាទប៉ុន្តែសរុបរួមគ្នាទៅព្រោះវាមានត្រឹមតែវោថៈវណ្ណៈកើតដូចគ្នាអញ្ចឹងសរុបរួមចូលគ្នាទៅតែមួយវិឆ័យយើងរាប់ថាកាលបើរូបារម្មណ៍កន្លងប្រវាំងទៅ4កន្លងទៅ5កន្លងទៅ6កន្លងទៅ7កន្លងទៅ8ឬ9ទៅមកប្រកាសដល់ចក្ខុវិបានបាទទៅមកប្រកាសដល់ចក្ខុវិបានកាលប្រវាំងចលនៈបុងទី2ហ្នឹងរលត់ទៅហើយបញ្ចវិរិយវចនៈក៏កើតឡើងបញ្ចវិរិយវចនៈកើតឡើងហើយជាបច្ច័យដល់ចក្ខុវិញ្ញាណចក្ខុវិញ្ញាណកើតឡើងក៏រលត់ទៅហើយសសម្បរិឆណៈសម្បរិឆណៈនឹងក៏រលត់ទៅហើយសន្តិរណៈសន្តិរណៈរលត់ទៅហើយក៏វោថវណៈវោថវណៈនេះពេលមកដល់តាមពិតវោថវណៈអាចរួមបែងចែកបញ្ជូនទៅដល់ធ្វើឲ្យមានវិថីដល់វិថីចិត្តក្រោយកើតឡើងបានទៀតក៏ប៉ុន្តែសភាពរបស់អារម្មណ៍នឹងគឺត្រូវអស់កម្លាំងបាទអស់កម្លាំងអញ្ចឹងសភាពរបស់អារម្មណ៍នឹងអស់កម្លាំងសភាពរបស់អារម្មណ៍អស់កម្លាំងទៅมันអាចជាបច្ច័យมันអាចជាអារម្មណ៍បច្ច័យឲ្យចិត្តនឹងក្រោយវោថវណៈនឹងទៀតកើតឡើងបានអញ្ចឹងទៅបានត្រឹមតែពវេងវោថវណៈនឹងកើតរលត់ច្រើនដងរហូតដល់ទៅ3ឋានៈក៏មាន2ឋានៈក៏មានប្រសិនណាបើអារម្មណ៍នោះនៅមានកម្លាំងរូបអារម្មណ៍នោះនៅមានកម្លាំងគឺថាអាចនឹងជាបច្ច័យឲ្យវោថវណៈនឹងឯងបញ្ជូនឬក៏ជាបច្ច័យដល់មនោវិញ្ញាណនៅខាងក្រៅទៀតបាទក៏ប៉ុន្តែដោយសារសភាពរបស់អារម្មណ៍នេះឯងមានកម្លាំងតិចចុះទៅពីព្រោះជាបច្ច័យឲ្យចិត្តកើតបានតែត្រឹម1 2 3 4 5អញ្ចឹងទៅតែដល់ពេលហ្នឹងខ្លួនមានកម្លាំងព្រឹកតិចចុះទៅតិចចុះទៅអញ្ចឹងទៅធ្វើឲ្យវោថវណៈហ្នឹងកើតច្រើនដងมันអាចជាបច្ច័យដល់ចិត្តវណៈចិត្តបានអញ្ចឹងទៅតែនៅត្រឹមវោថវណៈវោថវណៈហ្នឹងហើយក៏រលត់ទៅបាទរលត់ទៅមិនឡើងកាន់វិថីខាងក្រោយទៀតគឺចិត្តវណៈអញ្ចឹងសភាពរបស់អារម្មណ៍នេះឯងគឺថាត្រូវរលត់ត្រឹមវោថវណៈនេះតែម្ដងអញ្ចឹងទៅប្រាប់វិថីនេះឯងថាជាវោថវណៈវរៈទៅអញ្ចឹងបងអានប្រភេទទី1ណាដើម្បីយកអង្គផលយកមករកលោកគ្រូខ្ញុំសំសួរវោថវណៈនឹងកើតនឹងមានតែកម្រិតត្រឹមប្រមាណខណៈតើលោកគ្រូអាចច្រើនជាង3ឬក៏មានដែរឬក៏មានត្រឹម3ហើយនឹង2ហ្នឹង3នឹង2ហ៎ចាចាលោកគ្រូអរគុណចាខ្ញុំសូមអនុញ្ញាតទៀនតព37ខាងចំណុចអធិប្បាយទ្វាចក្ខុទ្វារិកៈប្រតរមណវិថី6ប្រភេទវិថីប្រភេទទី1ពោលដោយបកគលកើតដោយបកគល8ចម្ពោះពោលដោយភូមិកើតបានក្នុងបញ្ចវោការភូមិ26ពោលដោយអង្គធម៌បរមត្ថភវង្គៈដំបូងនិងភវង្គៈចុងក្រោយបានដល់បញ្ចវោការភវង្គៈ75អត្រ័យតែបកគលចំណាយវិថីចិត្តទាំងអស់បានដល់បញ្ចធារាវចនៈ71ចក្ខុវិញ្ញាណ72សប្បដិឆនៈ72សន្តិរណៈ73ពោធិបណៈ71កើតបាន3ខណៈពោលដោយអារម្មណ៍ភវង្គៈដំបូងនិងភវង្គៈចុងក្រោយមានអារម្មណ៍ដូចគ្នាជាមួយនឹងចក្ខុទ្វារិកៈមហន្តរមណវិថីប្រភេទទី1
សម្រាប់វិធ័យចិត្តទាំងអស់ក្នុងវិធ័យនេះមានអត្តអត្ថអត្តមច្ឆន្ទៈឬអនត្ថារូបារម្មណ៍ដែលជាបច្ចុប្បន្នជាអារម្មណ៍ពោលដោយវត្ថុចក្ខុវិញ្ញាណចិត្ត2អាស្រ័យចក្ខុវត្ថុកើតឡើងវិធ័យចិត្តដែលនៅសល់និងភវង្គៈដំបូងនិងភវង្គៈចុងក្រោយអាស្រ័យហតិយវត្ថុក្នុងវិធ័យប្រភេទទី2 3 4 5 6ពោលដោយវត្ថុគប3ជ្រាបដូចគ្នានឹងវិធ័យនេះចាប់ទៅលោកគ្រូអរគុណទៀតអញ្ចឹងនៅក្នុងវិធ័យនេះយើងឃើញថាតាមដែលខ្ញុំសរុបមកគឺថាមានត្រឹមតែទួឲ្យប្រកាសចិត្តប៉ុណ្ណឹងឯងអញ្ចឹងបើយើងពោដល់បុគ្គលកើតបានដល់បុគ្គល8ចម្ពោះបាទបុគ្គល8ចម្ពោះហើយបើពោដល់ឈុំកើតបានក្នុងបញ្ចវោការភពបញ្ចវោការភព26ហ្នឹងបើខ្វះមាននៅក្នុងពីកាមកាមភូមិ11ហើយនឹងរូបភូមិ10 15ទៀតពីអសញ្ញាសត្តភូមិ1ចឹងយើងតទៅទៅទៀតយើងមើលថាវិវាំងដំបូងវិវាំងចុងក្រោយគឺបានដល់បញ្ចវោការៈវិវាំងបញ្ចវោការៈវិវាំង15យើងចែកជាប្រមាណប្រភេទចែកជា2ប្រភេទប្រមាណចែកជា2តាមមកចាចែកកាមកាមវិវាំងហើយទៀតហើយនឹងរូបៈវិវាំងបញ្ចវោការៈកិលានវិជ្ជា15គឺកាមៈកិលានវិជ្ជា10និងរូបៈកិលានវិជ្ជា15បាទឯកាមៈភវង្ស10ហ្នឹងចូលដល់ទៀតកាមៈភវង្សវិជ្ជា10ទៅខ្លះអបេខាសន្តិរណៈ2និងមហាវិបាក8មហាវិបាក8ដែលយើងជាក់យ៉ាងជាក់ទៅហើយរូបៈអវយវៈចិត្ត10គឺអរូបៈអវយវៈចិត្ត5ចាបានដល់រូបាវចរៈទីអាទីបាទនឹងចិត្ត5ឬយើងហៅថារូបៈរូបាទចិត្ត5ដែលមើលតែយ៉ាងជាក់កាន់បានអត្រៃបុគ្គលគឺអត្រៃបុគ្គលបើសិនណាជារូបៈបុគ្គលអាហ្នឹងក៏គិតតាមរូបៈបុគ្គលបើសិនណាជាកាមបុគ្គលក៏គិតត្រឹមកាមបុគ្គលបាទ
ចំណែកយុថៃចិត្តទាំងអស់បានដល់បញ្ញវិរិយវចនៈចិត្ត1ចក្ខុវិញ្ញាណចិត្ត2តន្ត្រិឆន្ទៈចិត្ត2តន្ត័យរណៈចិត្ត3វោថវណៈចិត្ត1កើតបាន3ឋានៈបាទអញ្ចឹងត្រង់នេះគឺកើតបាន3ឋានៈនិង2ឋានៈក៏ដោយគឺដោយតាមសភាពរបស់អារម្មណ៍តាមមកនេះបងសភាពរបស់អារម្មណ៍ហើយបានដោយតាមសភាពរបស់អារម្មណ៍ដូចខ្ញុំបានបញ្ជាក់ពីខាងដើមថាសភាពរបស់អារម្មណ៍ហ្នឹងវាប្រព្រឹត្តទៅអត់ដូចគ្នាបាទអត់ដូចគ្នាចាំយ៉ាងតទៅទៀតចាំបានចាំបញ្ជាក់ឲ្យបានបាទថាកម្លាំងរបស់អារម្មណ៍ហ្នឹងវាប្រព្រឹត្តទៅយ៉ាងម៉េចកម្លាំងរបស់អារម្មណ៍ពេលខ្លះកម្លាំងរបស់អារម្មណ៍មានច្រើនដល់បានការឧបការៈអំពីបច្ច័យច្រើនយ៉ាងបាទឧបការៈអំពីបច្ច័យច្រើនយ៉ាងធ្វើឲ្យសភាពប្រព្រឹត្តទៅរបស់អារម្មណ៍ហ្នឹងមានកម្លាំងច្រើនប៉ុន្តែបើមានបច្ច័យក្នុងតិចកម្លាំងរបស់បច្ច័យហ្នឹងជំរុញមកតិចអញ្ចឹងការប្រព្រឹត្តទៅក៏តិចបាទអញ្ចឹងពោលដោយភវង្គដំបូងនិងភវង្គចុងក្រោយបាទគឺមានអារម្មណ៍ដូចគ្នាមានអារម្មណ៍ដូចគ្នាហ្នឹងគឺថាអារម្មណ៍ដូចគ្នានឹងវិឆ័យប្រភេទទី1នោះត្រង់នេះគឺយើងដឹងហើយថាបានមកអំពីឆវិរិកមរណាសន្តិវ័នបាទឆវិរិកមរណាសន្តិវ័នប៉ុន្តែយើងមើលទៀតយើងមើលត្រង់ថាឆវិរិកមរណាសន្តិវ័នហ្នឹងវាយ៉ាងម៉េចនៅក្នុងហ្នឹងអាចបានជាឆវិរិកដែរឬទេឬក៏បានត្រង់តែជាមនោវិរិកនៅក្នុងនេះយើងរាប់ភវង្គទាំងអស់មានប្រមាណ15មែនទេចា៥ភវង្គ15អញ្ចឹងយើងត្រូវយកភវង្គ10នោះឯងជាប្រភេទទទួលអារម្មណ៍បានជាឆវិរិកមែនទេចាលោកគ្រូហើយភវង្គ5ដែលជារូបភវង្គហ្នឹងគឺជាមនោវិរិកដែលទទួលអារម្មណ៍ជាទាក់ទងជាមួយនឹងកម្មដ្ឋានតាមបានទេចាចាចាលោកគ្រូហើយយើងចាំអញ្ចឹងណាបើឃើញប្រវាំងនឹងអញ្ចឹងយើងចែកអញ្ចឹងពីប្រុសនៅក្នុងនេះមានទាំងកាមប្រវាំងទាំងរូបប្រវាំងបាទអញ្ចឹងត្រង់រូបប្រវាំងគឺជាប្រវាំងដែលទទួលអារម្មណ៍អំពីមនោវិរិយៈតេតងជាមួយនឹងកម្មដ្ឋានទាំង26ដែលយើងបានរកចាំមកហើយនោះគឺថាឆ្លប់បានទទួលមកអំពីពេលមុនក្នុងពេលចិត្តឆ្លប់ប៉ុន្តែប្រសិនណាបច្ចិកាមកភវង្គក៏ទទួលសភាពរបស់អារម្មណ៍ហ្នឹងជាឆវិរិកៈក្នុងមរណាសន្តិវ័នទីពេលទីឆ្លាប់នៅឯជាកម្មនិមិត្តបច្ចិកាមអារម្មណ៍ជាកម្មនិមិត្តអារម្មណ៍ជាកតិនិមិត្តអារម្មណ៍ហើយសូម្បីតែរូបភវង្គក៏ដូចគ្នារូបភវង្គគឺមានបញ្ញត្តិធម្មារម្មណ៍នឹងឯងដែលជាបញ្ញត្តិកម្មនិមិត្តធម្មារម្មណ៍ទាក់ទងជាមួយនឹងកម្មកាន26មានកតិនបញ្ញត្តិអសុភៈបញ្ញត្តិកោថាតបញ្ញត្តិអនាបានបញ្ញត្តិជាដើមនឹងចំណែកវិថីវិថីគឺយើងរាប់តាំងតាំងពីបញ្ចវិរិយវចនៈមករហូតមកដល់វោថវណៈនៅក្នុងវិថីគឺទទួលរូបារម្មណ៍ពីព្រោះត្រង់នេះយើងនិយាយពីចក្ខុវិរិកបរតារមណវិថីអញ្ចឹងគឺទទួលរូបារម្មណ៍ដែលជាអតិអថៈជាអថៈនឹងជាអនិច្ចបាទអញ្ចឹងអារម្មណ៍ទាំងអស់នេះគឺសុទ្ធសឹងតែជាបច្ចុប្បន្នអារម្មណ៍ដែលកំពុងប្រកបចំពោះមុខបាទពីប្រហេតុអីបានជាពោលថាប្រកបចំពោះមុខគឺប្រត្រង់កន្លែងនេះគឺចក្ខុវិញ្ញាណអាចទទួលបានបច្ចុប្បន្នអារម្មណ៍ដែលជារូបារម្មណ៍បន្ត
បាទអញ្ចឹងចិត្តណាដែលដែលមានចក្ខុវិញ្ញាណជាបច្ច័យដូចជាសម្បត្តិឆន្ទៈសន្តិរណៈជាដើមអញ្ចឹងគឺបើត្រូវតែទទួលរូបារម្មណ៍ដែលជាបច្ចុប្បន្នដូចគ្នាបាទចំណែកពោលដោយវត្ថុពោលដោយវត្ថុចក្ខុវិញ្ញាណចិត្ត2គឺអត្រាចក្ខុវត្ថុកើតបាទចក្ខុវត្ថុកើតហើយទទួលរូបារម្មណ៍ត្រង់ចក្ខុវិរៈឧបាយនឹងទៀតហើយចំណាយវិថីចិត្តដតីដែលនៅសល់ដូចជាបញ្ញត្តិរាវចនៈសម្បតិឆនៈសន្តិរណៈរហូតមកដល់វោកវណ្ណៈគឺអត្រាយហតិយវត្ថុកើតបាទគឺមានហតិយវត្ថុកើតឡើងចំណាយភវាំងភវាំងដំបូងភវាំងចុងក្រោយក៏ដូចគ្នាក៏អត្រាយហតិយវត្ថុកើតបាទអញ្ចឹងក្នុងវិថីទាំងនេះគឺថាយ៉ាងមកនៅក្នុងវិថីនេះអត់មានអ្វីដែលត្រូវផ្លែកឡើងទេបាទគឺវិថីហ្នឹងផ្លែកតែត្រង់មានភវាំងច្រើនឋានៈប៉ុណ្្នឹងឯងមានភវាំងច្រើនឋានៈអញ្ចឹងគឺត្រង់តែខុសគ្នាត្រង់ថាមានវិថីមានភវាំងហ្នឹងឯង4ភវាំង5ភវាំង6បាទអញ្ចឹងมันមានអ្វីអង្គធអ្វីដតីដែលត្រូវតែងកើតឡើងទេអញ្ចឹងទៅយើងសរុបពីក្តីមកថានៅក្នុងវិថីប្រភេទនេះគឺមានត្រឹមតែវោកវណ្ណចិត្តកើតឡើងបាទអញ្ចឹងបងអានមកមួយទៀតប្រភេទ3 2 3 4 5 6ចា៎លោកគ្រូសូមអនុញ្ញាតទៀតសំគាល់38វិធីប្រភេទទី2 3 4 5 6ពោលដោយបុគ្គលជាដើមរហូតដល់ពោលដោយវត្ថុគាត់បីជ្រាបតាមនៃវិធីប្រភេទទី1គ្រប់ប្រការផ្សេងគ្នាត្រង់ថាមានអតីតកវៀងកើតឡើង5 6 7 8 9ឋានៈប៉ុណ្ណោះសម្រាប់វិស័យប្រភេទទី2 3 4 5ពោធិភណៈចិត្តកើត3ឋានៈចំណែកវិស័យប្រភេទទី6វិញនោះពោធិភណៈចិត្តកើត2ឋានៈក្នុងសតៈទ្វារិកវិស័យទាំង6ជាដើមរហូតដល់កាយយៈទ្វារិកវិស័យទាំង6ប្រភេទក៏ប្រព្រឹត្តទៅទំនងដូចគ្នាជាមួយនឹងចក្ខុទ្វារិកវិស័យទាំង6ប្រភេទនេះផ្សេងគ្នាតែត្រង់ភាណៈទ្វារិកវិថីជាដើមរហូតដល់កាយយៈទ្វារិកវិថីនោះมันកើតបានក្នុងរូបភូមិដូច្នេះការបពោដោយភូមិអង្គធរនិងពោដោយអារម្មណ៍ក្នុងវិថីទាំង3នោះมันត្រូវពោដល់រូបភូមិរូបកវង្គៈនិងបញ្ញត្តិកម្មនិមិត្តធម្មនិរមដែលតកតងជាមួយនឹងកម្មដ្ឋានណាមួយឡើយក្រៅអំពីនេះក្នុងបរិតារម្មវិថីទាំងអស់มันមានអកន្តកៈពវាំងព្រោះมันមែនជាវិថីដែលជាជាវណ្ណវិរៈប៉ុន្តែជាវិថីដែលជាវោធបណវិរៈដូច្នេះទើបมันមានអកន្តកៈពវាំងចក្ខុវិរៈប៉ុណ្ណឹងលោកគ្រូបងប៉ុណ្ណឹងប៉ុណ្ណឹងចាអរគុណទៀតអញ្ចឹងនៅក្នុងកន្លែងនេះគឺថាដូចគ្នាជាមួយនឹងវិថីទី1ដែរបាទដូចគ្នាជាមួយនឹងវិថីទី1ហើយតែគ្នាត្រង់ថាមានភវាំងនឹងកើតបានច្រើនខណៈណាកើតបានច្រើនខណៈចំចំណែកនៅក្នុងវិថីចុងក្រោយប្រភេទទី6មានវោធវណ្ណចិត្ត2ខណៈត្រង់កន្លែងនេះហេតុអីមិនកើតបាន3ខណៈគឺព្រោះអារម្មណ៍នឹងឯងវាត្រូវរលត់ត្រង់ខណៈទី2គឺថាអស់អាយុកាលរបស់ខ្លួនទៅតែបានទេបងអាយុរបស់ខ្លួនអាយុរបស់អារម្មណ៍នឹងគឺថាអស់រលត់ទៅតែម្ដងអញ្ចឹងទៅមិនអាចកើតបានទៀត
អញ្ចឹងនៅក្នុងនេះលោកបញ្ជាក់ប្រលោកមិនបានអធិប្បាយនៅក្នុងចក្ខុវិញ្ញាណធានវិញ្ញាណទីមហាវិញ្ញាណទេគឺលោកអធិប្បាយត្រឹមតែចក្ខុវិញ្ញាណដូច្នេះនៅក្នុងចក្ខុវិញ្ញាណឧថៃគឺលោកអធិប្បាយដល់ក្នុងសោតវិញ្ញាណរហូតដល់កាយវិញ្ញាណគឺលោកអត់អធិប្បាយទេបាទលោកអត់បានអធិប្បាយទេលោកគ្រាន់តែប្រាប់ថាប្រទាំង6ប្រភេទហ្នឹងមានដូចគ្នាហើយប្រព្រឹត្តទៅក្នុងទំនងជាមួយគ្នាហ្នឹងចក្ខុវិញ្ញាណបាទតែគ្នាត្រង់គ្នាចាប់ពីធានាគ្នាជីវហាគ្នាកាយគ្នាធានាគ្នាជីវហាគ្នាហើយនៅកាយគ្នាគឺវាអត់ប្រព្រឹត្តទៅក្នុងភូមិនោះបាទអញ្ចឹងទៅមិនត្រូវនិយាយបានត្រឹមតែចក្ខុហើយហ្នឹងតតៈបាទតតៈអញ្ចឹងនៅក្នុងនោះឯងទៅយើងត្រូវនិយាយត្រឹមតែប៉ុណ្ណឹងបាទចាំបានលោកបញ្ជាក់ថាតែគ្នាត្រង់ធានាវិរិកៈរហូតដល់កាយវិរិកៈវិថីមិនកើតបានក្នុងរូបភូមិបាទពីព្រោះយើងមើលតែនៅក្នុងកម្មជ្ជរូបកម្មជ្ជរូបគឺថានៅក្នុងរូបភូមិនោះគឺយើងដករូបណាចេញបាទដករូបណាចេញអញ្ចឹងមានតែចក្ខុហើយនិងសោតៈដែលសំគូដល់កេសនានុតរិយៈនិងសវនានុតរិយៈអញ្ចឹងទៅមិនត្រូវចាំបាច់មានឃានៈមានជីវហានិងកាយអញ្ចឹងនៅក្នុងនោះគឺដកវិថី3នឹងចេញនៅក្នុងរូបនោះដកវិថី3នឹងចេញអញ្ចឹងគឺនៅក្នុងបាសនាយើងយកវិថី3នេះមកសិក្សានៅក្នុងកាមភូមិយើងគឺថាវិថី3នេះគឺឃានៈវិរិកៈជីវហាវិរិកៈកាយវិរិកៈកាយវិរិកៈគឺមានតែនៅក្នុងកាមភូមិយើងអញ្ចឹងនៅក្នុងកាមភូមិយើងនេះឯងពេលដែលរាប់អង្គផលបរមត្ថគឺមិនបាច់រាប់រូបៈភវង្គទេអញ្ចឹងយើងនិយាយតែកាមភវង្គ10ស្ដាប់បានទេបងអញ្ចឹង15ហ្នឹងយើងនិយាយតែកាមភវង្គ10តែប៉ុណ្ណឹងបាទចាចាប្រសិនបើបានមិនយល់ពេលរៀនចប់ចក្ខុវិញ្ញាណទៅបើអត់យល់ខ្ញុំគូរូបតតតិរិកៈធានតិរិកៈទៅទៀតទៅមកចាំបាសនាបើយើងចង់បំបែកទីក្តីនឹងចេញមកនៅក្នុងធានវិរិកៈជីវហាវិរិកៈកាយវិរិកៈគឺយើងមិនបាច់និយាយដល់រូបកវេនតចិត្តទេចាំវិថីនោះមានត្រឹមបញ្ញត្តិរិយវចនៈចក្ខុវិញ្ញាណហើយមកដល់កវេនគឺមិនបាច់រំដល់កវេន15ទេរាប់តែការមកកវេន10បាទអញ្ចឹងយើងដកចេញទៅឲ្យអារម្មណ៍ទាំងប្រមាណនេះគឺដូចគ្នាទាំងអស់បើអត់មានរូបៈភវង្គទេមនោធារិកៈមរណាសនវិថ័យក៏មិននិយាយដល់ដែរបាទដែលតាកតងជាមួយនឹងកម្មដ្ឋាននោះដែលអារម្មណ៍របស់រូបៈភវង្គហ្នឹងជាបញ្ញត្តិកម្មនិមិត្តធម្មារម្មណ៍ហ្នឹងគឺមិននិយាយដល់ទេអញ្ចឹងអាចបានណាតាមកន្លែងនេះបញ្ជាក់ថាមិនមានអកន្តកៈភវង្គបាទមិនមានអកន្តកៈភវង្គទីប្រោះនៅក្នុងបរតាប្រមរៈវិថ័យទាំងអស់មិនមានអកន្តកៈភវង្គទីប្រោះលោកបញ្ជាក់ថាមិនមែនជាចិត្តវណៈវិរៈបាទមិនមែនជាចិត្តវណៈវិរៈត្រង់កន្លែងនេះតែអត់មានចិត្តវណៈវិរៈនេះព្រោះវាអត់មានតោសច្ចវណៈនឹងកើតបាទវេទនាវត្តខុសគ្នាប្រសិនបើមានតោសច្ចវណៈកើតអញ្ចឹងនៅក្នុងវិថ័យហ្នឹងតែមានភវង្គកាមភវង្គហើយនឹងរូបភវង្គជាសោមនស្សឧបេខាជាដើមហ្នឹងគឺត្រូវតែពេលដែលធ្លាក់មកកាន់ភវង្គដើមវិញគឺ
ទៅតែមានអកន្តុកភវៈប៉ុន្តែក្នុងវិថីនេះគឺអត់មានទោសជាវណ្ណកាទេគឺអត់មានជាវណ្ណចិត្តផងបាទអញ្ចឹងមានត្រឹមតែវោថវណ្ណៈអញ្ចឹងទៅលោកថាវិថីនេះមានត្រឹមតែវោថវណ្ណៈវិរៈមិនមានជាវណ្ណៈវិរៈដូច្នេះទៅមិនមានអកន្តុកភវៈកើតឡើងយល់បានទេបងអញ្ចឹងអាចារ្យលោកគ្រូយល់បានទេឥឡូវនៅតាមមិនដឹងយល់វិថីមួយទៅតទៅស្អែកវិថីក្រៅចាក់ពុទ្ធរាជានេះលោកគ្រូខ្ញុំសូមអនុញ្ញាតទៀនពេលលោកគ្រូរកវិថីមិញខ្ញុំចាប់អត់បានទេទៀនតែតាំងចាក់តែយើងរកពីបរិការមណវិថីដែលលោកគ្រូបាន14វិថីនោះរកបានពីចារាប់បាន17ខ្ញុំក្នុងវិធីហ្នឹងយើងរាប់ទាំងទ្វីបញ្ចវិញ្ញាណ10ហ្នឹងយើងរាប់យក10តែម្ដងណាលោកគ្រូរាប់ទាំងអស់ទាំង10ហ្នឹងហ្មងគឺចិត្តដែលអាចកើតឡើងបានណាណាប៉ុន្តែយើងរាប់10បាទដល់ពេលយើងរៀនចក្ខុវិរិកៈយើងរាប់យកតែចក្ខុវិញ្ញាណ2មកបានហើយចា៎ណាយ៉ាងចាចាប៉ុន្តែតែខ្ញុំសូមសរុបថានៅក្នុងបរតារមណវិធីហ្នឹងខ្ញុំរាប់យកទាំងអស់បើយើងយកចក្ខុធារិកៈយើងរាប់យកតែចក្ខុវិញ្ញាណបើយើងរាប់យកសោតធារិកៈបរតារមណវិថីយើងយកតែសោតវិញ្ញាណចាំបានទេចាចាអញ្ចឹងបើយើងរាប់ទៅគ្រប់17ខណៈដែរហើយបើយើងរាប់យកតែចក្ខុវិញ្ញាណ2លោកគ្រូអរិយ12ប្រភេទ72ប្រភេទដែលកើតណាបើយើងរាប់យកតែចក្ខុវិញ្ញាណ2យើងត្រូវដកអស់ប្រមាណមិនគ្រប់ឥឡូវយើងរាប់មួយយើងរាប់មួយយើងរាប់បញ្ចវិញបញ្ញត្តិរាចាក់ធានមកអានឹងយើងរាប់មួយតែបើថាមកចាក់ខុសវិញ្ញាណចាក់ខុសវិញ្ញាណពីរតាមមួយកាលឡើងតាមមកតាមបដិឆន្ទៈបាទ3បដិឆន្ទៈពីរណាមួយហើយតន្ត្រីរណៈ3ណាមួយមកថាទៅមកទៀតមកគេមកថាបណ្ណមានទេចាបានប្រមាណប្រាប់តែគណៈចិត្តបាន15ដួងមានណា15កើតបាទចាប៉ុន្តែដែលរាប់ខុសយោទាំងអស់ហ្នឹងមកវិរិទ្ធត្រង់កន្លែងចក្ខុវិញ្ញាណទីបញ្ចវិញ្ញាណហ្នឹងដែលកើតឡើងនៅក្នុងអារម្មណ៍ដែលជាប្រភេទបរតារម្មណ៍ហ្នឹងអាហ្នឹងយកអាហ្នឹងដកតែឯងចាំមកទេបងអឺចាំអត់ខ្ញុំមិនយល់ទៅណឹងលោកគ្រូអញ្ចឹងវិពិថីមួយមួយបើយើងរត់ថាចាក់ខោឬក៏សោតតារហូតដល់កាយយៈនោះបើយើងរត់ទៅបាន15បានតែដូមាបាទដែលអាចកើតឡើងបានកើតឡើងបានក្នុងបរតារមណវិថីតែអាចឡើងដែរអាចឡើងកាន់វិថីតែអាចឡើងកាន់ជាវិថីចិត្តបានក្នុងអតិបរតារំចាស់បានអាចមើលយល់ទេសំណួរនេះតើចិត្តឌូងណាខ្លះដែលអាចឡើងកាន់ជាឡើងកាន់ជាវិថីចិត្តបានក្នុងបរតារំមានបានណាតែចិត្តឌួងណាខ្លះដែលអាចឡើងកាន់ជាវិថីចិត្តបានក្នុងកតតារម្មណ៍ច
ិត្តដួងណាខ្លះដែលអាចឡើងកាន់វិធីចិត្តបានក្នុងបរិតារម្មណ៍នឹងរាប់ចិត្តទាំងអស់បងខ្ញុំច្រឡំត្រង់ខណៈហែងចិត្តនោះលោកគ្រូខ្ញុំត្រូវចាំចាំក្នុងវិធីបើរាប់ជាខណៈចិត្តវិញបានតែ5ខណៈហ្នឹងចាំលោកគ្រូបាទអញ្ចឹងមើលសំឡូវពីរនេះយើងព្រៀបគ្នាណាព្រៀបគ្នាមកតើចិត្តដួងណាខ្លះដែលអាចឡើងកាន់ជាវិធីចិត្តបានក្នុងចក្ខុទ្វារិកៈបរិតារមណៈវិធីចិត្តដួងណាខ្លះពីព្រោះនៅក្នុងបរិតារមណៈនេះយើងចែកទៅជា5ចែកជាចក្ខុទ្វារិកៈសោតទ្វារិកៈធានទ្វារិកៈជីវហាទ្វារិកៈនិងកាយទ្វារិកៈមែនទេចាចាជា5ប៉ុន្តែសំណួរដែលខ្ញុំទូមុនហ្នឹងទូយកវិរិកៈទាំងអស់ហ្នឹងវិរិកៈចិត្តទាំងអស់ហ្នឹងចាំបានណាកើតឡើងបានចាចាយល់នៅការឡើងបានក្នុងបរតារមហ្នឹងយល់បានទេចាចាចាយល់ហើយលោកគ្រូខ្ញុំច្រឡំខណៈចិត្តនៅក្នុងអវិធ័យហ្នឹងហ្នឹងអញ្ចឹងបើរាប់ជាខណៈចិត្តបានតែ5ខណៈចិត្តទេបានតែ5នោះឯងចាក់ខុបីវិរិយវចនៈ1សម្បដិតាចាក់ខុវិញ្ញាណ2តសម្បដិឆន្ទៈ1ទៀត3សន្តិរណៈ1ទៀត4រោធវរៈ1ទៀត5ហ្នឹងវិធ័យកាលបានតែ5 5ប្រភេទហ្នឹងចាតែដល់ពេលរដ្ឋ17ហ្នឹងគឺបានហេតុតុចិត្តទាំងអស់ដកតែហសិតុបាទៈ1មកវិរិយយករួមក្នុងបរតារមណៈវិធ័យហ្នឹងតែបានទេចាចាឆ្លើយត្រង់តែឆ្លើយ5ដងនេះ5ដងលើនេះចា៎តែឆ្លើយអាសំទៅតែឆ្លើយអាហេតុកៈ17ដកហតិបាទៀតចា៎ចា៎លោកគ្រូអរគុណទីអញ្ចឹងយកប៉ណ្ណឹងចាស់អញ្ចឹងថ្ងៃហ្នឹងចា៎លោកគ្រូចា៎សូមអរគុណលោកគ្រូចា៎អញ្ចឹងខ្ញុំសូមធ្វើការកម្មតោះឲ្យនឹងផ្សាយមេត្តាបតេយោខលិតោទោសោពុន្ធោខមតតੰមមង្ធម្មេយោខលិតោទោសោធម្មោខមតតੰមមង្សង្ខេយោខលិតោទោសោសង្ខោខមតតੰមមង្សប្បេសត្តាអវេរិយហោតសុគិតាហោតសុគិតាហោតតិអនិគីហោតសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅសេចក្តីនៅអភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអកាសដ្ឋាជាភូមិថាទេវានាគាមហតិកាបញ្ញាណោអនុមោទន្តចរងរាខន្ធទោសាសនាអកាសដ្ឋាជាភូមិថាទេវានាគាមហតិកាបញ្ញាណោអនុមោទន្តចរងរាខន្ធតរោរាជាណោអាកាសដ្ឋាជភូមាថាទេវានាគាមតិកាបញ្ញាណោអនុមោទន្តចរងរេរខន្ធោបាណេអញ្ញតយោអាកាសដ្ឋាជភូមាថាទេវានាគាមតិកាបញ្ញាណោអនុមោទន្តចរងរេរខន្ធោបាណេណោអាកាសដ្ឋាជភូមាថាទេវានាគាមតិកាបញ្ញាណោអនុមោទន្តចរងរេរខន្ធោនៅសតិសំជួនមេបាលចម្ពោះទៅដល់មេដាបេដាគុណគ្រូព្យាយាចាគុណញាតិកាប្រំពេសន្តានជីដូនជីតារនៅក្តីណាលោកចាចៃឋានសំជួន
អ្នកផលកសលស្ការស្ការសំសុកសេមខ្សានដល់ឋានផុតតុកទេវាយ៉ាងកេងជាកុសលកម្មាងកតាពាំងកិរិយាមេមេកាយេនវាចាមនសាតិកសេសុកតាំងកតាំងយេសាតាសញ្ញណោអតិយេចសាតាសញ្ញណោកតាំងបញ្ញផលាំងមៃហង្សាពេភិគីភវន្តតេយេតាំងកតាំងសវិតិតាំងតេណាំងបញ្ញផលាំងមយេយេចតាធនជាណន្តទេវាគន្ធ្វានិវេតយងសាពេលោកាមយេសាតាជីវន្តាហរហេតុកាមេដញ្ញភោជនាងសាពេលភន្តមេមេចេតេសាតេសូមអនុមោទនាសូមអនុមោទនាពីការសិក្សាព្រឹត្តអភិធម្មនៅថ្ងៃនេះចាសូមអរគុណលោកគ្រូបាទអរគុណបាទលោកបាទចឹងលោកម្ចាស់គ្រូនិមន្តចុះបាទថាចឹងជម្រាបលាចុះហើយជម្រាបលាលោកគ្រូហើយនឹងជម្រាបលាអរគុណលោកគ្រូបាទកន្លែងញាតញាតយោបងមិនញាតទេញាតតែខ្ញុំអានញាតតែលោកគ្រូអញ្ញាតតែតាមបែបខ្ញុំញាប់ទេខ្ញុំដឹងកន្លែងហ្នឹងចំណុចហ្នឹងលោកគ្រូអឺម